បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះជួបគ្នាម្ដងទៀតបងប្អូនថ្ងៃនេះមកថតឲ្យបងប្អូនមើលពីកូនតកៅដែលយើងបញ្ញោះបាន4 5ថ្ងៃឯងចឹងអានេះយើងបញ្ញោះមុនណាបងប្អូននេះកាលណាបងប្អូនអឺបញ្ញោះ4 5ថ្ងៃអាចំណីមាន់ដែលយើងដាក់ VC ហ្នឹងវាចាប់ផ្ដើមស្ងួតលបាយចេះបងប្អូនឃើញលបាយទេចឹងពេលណាយើងដែលយើងកាយហ្នឹងគឺវាស្ងួតហើយគឺវាស្ងួតចឹងណាចឹងកាលណាវាឃើញស្ងួតចឹងលបាយលែងប្រឡាក់ដៃចឹងហើយគឺយើង បងប្អូនអាចយកទៅចាក់ចូលអាងបានដែរអញ្ចឹងនៅក្នុងអាងហ្នឹងបងប្អូនអាចដាក់បន្លែប្រភេទបន្លែណាដែលមានសាច់ជ្រីជ្រីដូចបន្លែដូចឃ្លោកអីចឹងណាឬក៏កតិកទីចំណីចំណុកនំប៉័ងនំអីដែលវាជ្រីជ្រីទន់ទន់ហ្នឹងយើងអាចដាក់ហើយវាស៊ីបានអាហ្នឹងវាអត់ទាន់ស៊ីរបស់រឹងបានទេព្រោះវានៅទូចពេកអញ្ចឹងអាហ្នឹងពេលបងប្អូនសង្កេតឃើញចំណីដែលយើងដាក់ហ្នឹងវាស្ងួតលបាយអញ្ចឹងហើយគឺបងប្អូនអាចចាក់ចូលទៅក្នុងអាងបានទេដោយឡែក ដល់ពេលបងប្អូនសង្កេតទៅឃើញចំណីនេះវានៅសើមចេះបងប្អូនឃើញសើមអត់អញ្ចឹងកណែចំណីនៅសើមអញ្ចឹងឥឡូវយើងអត់ទាន់ចាក់វាចេញទេណាបងប្អូនយើងទុកវានៅក្នុងកដុងដែលយើងបញ្ញោះនឹងសិនអញ្ចឹងបងប្អូនរងចាំមើលដែរវាស្ងួតចេះហើយលបាយចេះហើយក៏យើងអាចចាក់បានដែរអញ្ចឹងពេលចាក់បងប្អូនចាក់វាលាក់ធម្មតាអញ្ចឹងបងប្អូនអាចចាក់វាលាក់ធម្មតាអញ្ចឹងមកនេះកូនតកើយើងចាំបងប្អូនតកើឯងសកូនតកើបាទ អាហ្នឹងយើងលាក់វាមកបើសិនជាវាជ្រុះអត់អស់ទេយើងនេះណាបងប្អូនយើងចាក់ទឹកកលែងតិចតួចមកអីទេតែបើយើងដាក់វាស្ងួតចឹងដាក់វាស្ងួតចឹងគឺវាចាក់មកវាមកអីអញ្ចឹងអាហ្នឹងសិតតែជាកូនតកើមកនេះកូនតកើដែលយើងបញ្ញុះហ៎អញ្ចឹងអាហ្នឹងបងប្អូនដាក់ចំណីបន្តវាស៊ីទៅអាហ្នឹងបើសិនជាបងប្អូនអឺប្រភេទផ្លែឈើទុំអីអត់បានទេយើង ដាក់ចំណីមាន់បន្ថែមមកបងដាក់វាមួយក្តាប់ពីរក្តាប់ចឹងទៅហើយបងប្អូនស្រូចទឹកវាបងប្អូនព្រោះចំណីមាន់នេះងាយទេយើងស្រូចទៅវាលាយទេនេះចឹងបងប្អូនចាក់ចឹងមកណាចឹងចាក់មកហើយយើងជ្រីជ្រីចឹងមកចឹងតកើយើងវានឹងស៊ីចំណីហ្នឹងឯងហើយនេះអត់បខំចំណីណាបងប្អូននេះហើយចំតកើហ្នឹងណា បងប្អូនខ្លះឃើញចំណីអស់ចុះតែថែមថែមដល់ថ្នាក់តកើស៊ីអត់តនវាទៅជាលក្ខណៈជូរប្អូមខ្លាំងពេកចឹងវាអាចធ្វើឲ្យអឺចំណីយើងវាជូរខ្លាំងពេកធ្វើឲ្យតកើយើងងាប់វិញចឹងអានេះយើងដាក់មកល្មមឯងបងដាក់ចឹងយើងមើលមកពី3ថ្ងៃក្រោយតោះតែវាស៊ីចំណីនឹងពណ៌យើងខ្មៅអស់ហើយអាហ្នឹងចាំយើងថែមទៀតតែតែទៅមួយចំណីនេះយើងប្រើតែបន្តិចដំបូងហ្នឹងបងនេះខ្ញុំបញ្ជាក់ចឹងណាយើងប្រើតែបន្តិចតិចដំបូងហ្នឹងឯង តអស់ពីប៉ុណ្ណឹងទៅយើងឲ្យវាស៊ីបន្លែផ្លែឈើកាក់បាយកាក់សឡអីធម្មតាយើងអត់ได้ស៊ីចំណីមាន់រហូតទេហើយចំណីមាន់នេះសម្រាប់តកូនតកើដែលយើងទៅបញ្ញោះអាយុធំ4 5ថ្ងៃនេះយើងឲ្យវាស៊ីមួយក្តាប់ពីរក្តាប់ចឹងទៅហើយដល់ពេលដែលយើងបញ្ញោះដំបូងយើងអត់ប្រើច្រើនទេបងប្អូនយើងប្រើប្រហែលជា2កំប៉ុងទេអានេះយើងផាត់ដាក់ប្រហែលជា2កំប៉ុងតែគាត់ទៅទឹកទៅវារីកចឹងណាចឹងអាហ្នឹងយើងមើលវាទៅវាចាប់ផ្ដើមស្ងួតតិចតិចនេះចឹងអាហ្នឹងអត់ទាន់ចាក់ណាបងប្អូនណា រងចាំវាសិនរងចាំវាតតែស្ងួតលបាយដូចជាខ្ញុំថតមិញចាំចាក់វាចូលអាងចឹងបងប្អូនទុកចឹងទៅឲ្យវាស៊ីឲ្យចំណីនឹងអស់ពណ៌ខ្មៅទីទៅយើងអាចបោះបន្លែផ្លែឈើកាក់បាយកាក់ស្លឲ្យវាស៊ីតែខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបងប្អូនណាចំណីវាយើងអត់បខំដាក់រាល់ថ្ងៃទេយើងរងចាំមើលវាសិនណាតោះតែថាវាស៊ីចំណីនឹងរៀងអស់ហើយពណ៌រៀងខ្មៅហើយអាហ្នឹងចាំយើងថែមចំណីទៀតតែបើថាវាមើលទៅឃើញសល់ចំណីលឿងលឿងឬក៏ករណីដែលយើងដាក់បន្លែដាក់អីទៅវាវានៅចឹងយើងអត់ទាន់ថែមទេអាហ្នឹងរងចាំតតពេលវាស៊ីអស់អាហ្នឹងបានយើងថែមទៀតព្រោះថែមច្រើនពេកវាស៊ីអត់ទាន់វាជូរងាប់តកើយើងវិញហើយបែរចឹងអាហ្នឹងឯងបងប្អូននេះគឺជាកូនតកើដែលយើងបញ្ញោះសម្រាប់ធ្វើពូជហើយនឹងឲ្យសត្វស៊ីចឹងចំពោះចំពោះបងប្អូនដែលគាត់ធ្វើការពងយកទៅបញ្ញោះបែបហ្នឹងអឺបងប្អូនអាចតាក់ទងមកយើងមានលក់ជាប្រភេទពងរុយនេះហើយខ្ញុំបរៀនបច្ចេកទេសអត់គិតថ្លៃបងប្អូនអានេះយើងគិតតែតម្លៃពូជទេបាទ។